នេះជារូបភាពថ្មីពី جيم វេបមានឈ្មោះថាកញ្ចុំផេនដូរ៉ាស្ថិតនៅចំងាយរាប់ពាន់ឆ្នាំពន្លឺពីភពផែនដីដើម្បីបងការភៀបអស្ចារ្យឲ្យកាន់តែខ្លាំងទៅលើរូបភាពតែមួយសញ្ញលឹកនោះក្រុមការងារគ្រប់គ្រងទ elescope អវកាស جيم វេបរបស់អង្គការ NASA អ៊ីសាននិង CSA បានប្តិតនឹងភគុំចូលគ្នាលើរូបភាពចំនួន4សញ្ញលឹកឲ្យคล้ายជារូបភាពតែមួយហើយវាត្រូវបានដាក់ឈ្មោះឲ្យថាកញ្ចុំផេនដូរ៉ា Pandora Cluster ដែលស្ថិតនៅចំងាយ3.5ពាន់លានឆ្នាំពន្លឺពីភពផែនដីមួយឆ្នាំពន្លឺស្មើនឹង9.46ទ្រីលានគីឡូម៉ែត្រ មន្ត្រំតែជារូបភាព4សញ្ញាប្រកបដោយគុណភាពខ្ពស់បំផុតទេតែសម្រាប់រូបភាពទាំងគ្រប់ជ្រុងជ្រងដែលត្រូវបានផ្គុំឲ្យ4ជោលគ្នាតែមួយឬយើងហៅថា panorama <Sansi> មួយសញ្ញានេះបានការចេញពីការអង្កេតរោគពន្លឺក្រហមអាំងហ្វ្រាជិត nia infrared light រហូតដល់ទៅជាង50000ប្រភពឯណោះហើយឧបករណ៍ដែលវារោគពន្លឺក្រហមអាំងហ្វ្រាជិតដែលហៅថា nir spec របស់ جيم web ពិតជាបានធ្វើការងារធំណាស់តម្រុំបានរូបភាពដ៏ពិសេសទាំងនេះ អ្វីដែលគួរឲ្យកត់ចំណាំនៅក្នុងរូបភាពថ្មីនេះគឺពពកកាឡាក់ស៊ីមានពណ៌ក្រហមក្រហមនិងខូចទ្រង់ទ្រាយទស្សនៈភាពទាំងនេះអាចកើតមានឡើងទៅបានព្រោះតែម៉ាស់និងទំនាញឬ gravity នៃកញ្ចុំកាឡាក់ស៊ីធំធំដែលស្ថិតនៅពីមុខឬយើងហៅថា foreground ដែលបានជាឥទ្ធិពលដល់ពពកកាឡាក់ស៊ីស្ថិតនៅពីក្រោយឬ background និងឆ្ងាយឆ្ងាយទាំងអស់នោះ ហើយវាជាអតិពលដែលយើងបានស្គាល់រួចមកហើយនោះគឺ Gravitational Landing ជាពន្លឺដែលត្រូវបានខូចទ្រុងត្រីឬពត់ឲ្យកោងពេលឆ្លងកាត់វត្ថុអវកាសប្រកបដោយពន្លឺនិងមានម៉ាស់នៅចំកណ្ដាលផ្លូវដែលវាចល័តមកឲ្យយើងឃើញតាមរយៈទិដ្ឋភាពនោះ គូបញ្ជាក់ថាមានតែដំបន់ចំណុចកណ្ដាលនៃរូបភាពដែលយើងមើលឃើញវាបានដុំកាឡាក់ស៊ីភ្លឺៗនិងធំៗជាងគេមានឈ្មោះថា Pandora Cluster នោះដែលក្រុមអ្នកវិទ្យាសាស្ត្រធ្លាប់សិក្សាតាមរយៈរូបភាពរបស់ Telescope Hubble យ៉ាងណាក៏ដោយអនុភីបរបស់ James Webb បានអនុញ្ញាតឲ្យពួកគេមើលឃើញកាន់តែច្បាស់និងស៊ីជម្រៅជាពិសេសគឺវត្តមានពពកកាឡាក់ស៊ីស្ថិតនៅឆ្ងាយឆ្ងាយនិងពណ៌ក្រហមក្រហមដូចក្នុងរូបភាពនេះដែលកាន់តែច្បាស់និងមានចំនួនច្រើន